Good morning ក៏ដូចជាសួស្តីបងអូនទាំងអស់គ្នាខ្ញុំគឹមអេងតោះទៅតាមដានទាំងអស់គ្នាតើវីដេអូថ្ងៃចូលរៀនដំបូងរបស់អូនតុងហួរតើគាត់ក្បាលខូចដល់កម្រិតណាដែរ គ្រាន់តែដឹងថាថ្ងៃហ្នឹងប៉ាប៉ាហើយម៉ាមីនាំអូនទៅចុះឈ្មោះចូលរៀនភ្លាមហ្នឹងងើបមកសប្បាយចិត្តយកហ្មង មិនតង់កតាមានអីគេខ្លះបើកមើលមើលបើកឲ្យម៉ាមីមើលតិចមើលបើកមើលបើកមើលមើលណាសាយហ៊ូតជួយហ៊ូតម៉ាមីតិចមានអីគេខ្លះមានសភៅពីរក្បាលមានកូកូមួយមានខោទុក refill ហើយមានពងទាហើយមានទឹក បន្ទាប់ពីយើងរៀបចំទុកដាក់អីវ៉ាន់របស់គាត់អីហើយអស់ធៀមសម្រាប់ទៅសាលាឥឡូវយើងក៏ចេញទៅសាលាតែម្ដង អេឲ្យពាក់ដៃណាដៃនេះហ្មងឯងកូនកុំដោះហាអាហ្នឹងពេលកូនពាក់ទៅប៉ាប៉ាដឹងកូននៅណា okay នឹងម៉ាមីដាក់ចូលកតាមួយទៀត អាតាផ្សិនមើល មកធ្វើឲ្យប៉ាប៉ាមើលតិចមកស្អាតអត់ លយមើល ហ្នឹងមិត្តភក្តិថាលយពាក់ទៅ សាលាដែលអូនត្រូវចុះឈ្មោះចូលរៀនមានឈ្មោះថាសាលារៀន Canberra ពីសម្ភាសមួយកន្លែងទៅរៀនមានអារម្មណ៍មិនដែរហ៎និយាយមកមានអារម្មណ៍មិនសប្បាយចិត្តមែនហ៎មកជួបមិត្តភក្តិច្រើនសប្បាយចិត្តមែនលឺមីសួរ ចាគីបាយដល់ សប្បាយចិត្តគេធ្វើមិនចុះសប្បាយចិត្តអីទៅយ៉ាង bye bye ទទួលទៅសាលាហា មុននឹងចូលទៅថ្នាក់រៀនម៉ាមីលោកឯកសន្តានឲ្យអូនណាហើយបងបងមើលមើលសង្ហាអត់បន្ទាប់មកចុះឈ្មោះភ្លាមចូលរៀនភ្លាមថ្ងៃហ្នឹងហ្មងអត់ចាំស្អែកទេហើយមើលទឹកមុខអ្នកបានចូលរៀននិយាយពីថាសប្បាយតាំងពីពេលភ្ញាក់ពីគេងមកតោះទៅមើលថ្នាក់រៀនរបស់អូនទាំងអស់គ្នាប៉ុន្តែមុននឹងទៅមើលថ្នាក់បងបងមកមើលបរិវេណខាងក្នុងរបស់សាលាអូនបន្តិចមើលមានអារម្មណ៍មិនដែរនិយាយទៅអូស្អាតផាសុកភាពគួរឲ្យចង់ឲ្យអូនមករៀនហ្មងណា មកមកមើលទឹកមុខរបស់អូនមកដល់ថ្នាក់រៀនអូនតិចមើលម៉ាមីហើយប៉ាប៉ាខំគិតពីផ្ទះមកថាអូយដឹងយំមិនទេប៉ុន្តែមានណាអូនឆ្លាតធំដឹងក្តីហីអត់មានយំទេហើយអើយ bye bye ឲ្យម៉ាមីទៅផ្ទះវិញទៀតក៏ប៉ុន្តែគ្រាន់តែថាអូនទឹមតែចូលរៀនដំបូងអញ្ចឹងអត់ទាន់ស្គាល់គេស្គាល់ឯងអូនរៀងភ័យភ័យបន្តិចបន្ទាប់ពីចូលរៀនបានប្រហែល1ម៉ោងដល់ម៉ោងចេញលេងត្រូវញ៉ាំអាហារពេលព្រឹកសម្រាប់អូនអូនណាដែលអត់ទាន់បានញ៉ាំបាយពីផ្ទះមកឃើញម៉ាក់ម៉ាក់គាត់រៀបចំបាយដាក់លើតុឲ្យញ៉ាំអញ្ចឹងណាហើយអូនខ្ញុំបានបញ្ចុកបាយពីផ្ទះមកខ្លះហើយអញ្ចឹងគ្រាន់តែខ្ញុំបន្ថែមជាមួយនឹងនំពងទាហើយនឹងទឹកដោះគោឲ្យគាត់ញ៉ាំឯង សម្រាប់បរិវេណខាងក្រៅរបស់សាលាអូនក៏មានជា playground ហើយមានលបងបិទចិត្តនិយាយទៅទ្វារវ៉ាន់ឡើងពីរជាន់សុវត្ថិភាពមែនតែនសម្រាប់អូនទូចទូចៗអីម៉ាក់ម៉ាក់បាច់បារម្ភទេអានេះខ្ញុំរៀងរើសសាលាផងណាឥឡូវដល់ម៉ោងចូលរៀន1ម៉ោងទៀតហើយម៉ោងភាសាអង់គ្លេសដោយសារតែខ្ញុំជ្រើសឲ្យអូនរៀនភាសាខ្មែរនិងភាសាអង់គ្លេស ហ៊ានចុះហ៊ានឡើងចង់មកកណាត់ផឹកអីឥឡូវដល់ម៉ោងអូនត្រូវចេញទៅផ្ទះវិញហើយសម្រាប់វីដេអូថ្ងៃនេះដែរក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនបងបងសម្រាប់ការទស្សនាតាំងពីដើមរហូតទៅដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត bye bye.